aku dah. Kan mau jual lagi, mau jual lagi. Itu tuh mau jual. วิธีนี้ออยเมียนสะเพียบอรลุนเตาขังการ
ញុំប្រកាសរណាសូមអភិវន្តបន្តកាយថ្វាយបង្គំនមស្ការចំពោះប្រជុំបីនៃប្រត្រៃរតដែលសេចក្តីប្រកាសរណាគ្រប់ព្រះអង្គដែលប្រវត្តមានភាពដោះឧត្តមឧត្តមនីពតសេមាវត្តសាសនាសមគិរង្សីរបស់យើងនេះដោយសេចក្តីគោរពដល់ខ្ពង់ខ្ពស់សូមលើកហាត់តាំងតវេI'm not afraid.
Bali yang tersembrang